ក្នុងពេលស្ថានភាពជាមួយកម្ពុជានៅតានតឹងស្ដេចថៃមហាវេជ្រាលង្កននិងមហាក្សត្រីយ៉ានីសុធីតាបានធ្វើដំណើរទស្សនកិច្ចផ្លូវការទៅកាន់ប្រទេសឡាវពីថ្ងៃទី16ដល់ទី18ខែមីនាឆ្នាំ2026នេះគឺជាលើកដំបូងក្នុងរយៈពេល32ឆ្នាំអ្វីដែលធ្វើឲ្យដំណើរនេះទាក់ទាញចំណាប់អារម្មណ៍គឺស្ដេចថៃបានបើកយន្តហោះដោយអង្គឯងកាសែតខៅសូតចុះផ្សាយថាស្ដេចថៃអង្គនេះបានបើកយន្តហោះរាជវង្សប្រភេទ Boeing 737-800ដោយមហាក្សត្រីយ៉ានីសុធីតាធ្វើជាសហអ្នកបើកបរនៅក្នុងជើងហោះហើរពីទីក្រុងបាងកកទៅកាន់ទីក្រុងវៀងច័ន្ទមិនត្រឹមតែប៉ុណ្ណោះពេលទៅដល់ឡាវស្ដេចថៃក៏បានប្រឡូយថាព្រះអង្គមានអារម្មណ៍ដូចផ្ទះខ្លួនឯងដែលមានន័យនយោបាយទន់ភ្លន់ខ្លាំងណាស់សារនេះបង្ហាញសញ្ញាថាទីក្រុងបាងកកកំពុងប្រើអំណាចរាជវង្សនិងការទូតទន់ភ្លន់ដើម្បីរឹតចំណងជាមួយនឹងប្រទេសជិតខាងមួយទៀតនៅពេលដែលថៃកំពុងតែស្ថិតនៅក្នុងជម្លោះជាមួយនឹងកម្ពុជាកាសែតខៅសូតរាយការណ៍ថាស្ដេចរបស់ខ្លួនប្រើពាក្យនេះដើម្បីរំលេចភាពជិតស្និទ្ធជ្រាលជ្រៅរវាងថៃនិងឡាវគួរសម្គាល់ថាប្រទេសថៃនិងឡាវក៏ធ្លាប់ប៉ះទង្គិចគ្នាដោយសារតែបញ្ហាខ្សែបន្ទាត់ព្រំដែនដែរចំនួននោះមានឫសគល់ពីដែនដីចំនួនដែលពាក់ព័ន្ធទៅនឹងផែនទីសម័យបារាំងហើយបានផ្ទុះឡើងជាការប្រយុទ្ធគ្នានៅចន្លោះឆ្នាំ1987និង1988នៅតំបន់បានរ៉ាំក្លាវឯកសារមួយចំនួនរបស់អង្គការសហប្រជាជាតិបានកត់ត្រាថាឡាវបានចោទថាថៃបានដាក់កងទ័ពចូលទៅក្នុងតំបន់នោះនៅក្នុងឆ្នាំ1987ឯកសារប្រវត្តិសាស្ត្រមួយចំនួនទៀតក៏បានរំលេចដែរថាកងទ័ពថៃធ្លាប់ចូលកាន់កាប់ភូមិចំនួននិងលើកទង់ជាតិថៃមុនពេលកងទ័ពឡាវវាយតបវិញទោះយ៉ាងណាបន្ទាប់ពីការប៉ះទង្គិចប្រទេសទាំងពីរបានបង្កើតយន្តការដែលមានប្រសិទ្ធភាពជាងមុនដើម្បីដោះស្រាយទំនាស់នេះក្រសួងការបរទេសថៃថាគណៈកម្មការព្រំដែនចម្រុះ JBC ថៃឡាវបានកំណត់ខ្សែបន្ទាត់ព្រំដែនគោកបានប្រមាណជា96%គិតត្រឹមឆ្នាំ2021 នោះហើយដែលខ្ញុំបាទជម្រាបជូនមុននឹងមិញហ្នឹងនេះផលប្រយោជន៍ហើយវាមិនមែនមិនដឹងទេអតីតដែលវាកំពុងឲ្យលួចយើងហ្នឹងណាវានឹងបានមកយើងវិញព្រោះយើងមានប្លង់រឹងបើអញ្ចឹងមិនមែនវាចាំចាំដល់អាពេល JBC ឯកភាពគ្នាហើយបានវាធ្វើលបងទេវាមិនមែនមិនដឹងទេរឿងច្បាប់នោះតែអាអ្នកដឹងវាដឹងទៅអាអ្នកភ្លឺវានៅតែភ្លឺហ្នឹងទៅហើយវានាំស្ដាច់វាភ្លឺដែរអើយអស់ទាស់ហ្មងអរគុណចាស់ផល្លាមានមិនចាំចាំអើយ Hello នៅសិពៅនៅសិពៅបាទជិន KP Hello បាទកែសុខេងយ៉ាំមកទៀតបាទផុនកំវៃបាទអញ្ចឹងបានយើងមិនអស់ចិត្តនឹងសាសនេះវាវាដល់ថ្ងៃដែលវាវាស្អីគេហៅថាថ្ងៃសយរបស់វារបៀបអាយអ៊ុនក៏ដាក់អរកជន់ណាពីព្រោះនិយាយទៅហោរាបើអានេះសម្រាប់អ្នកអ្នកជឿទេណាទេណាអានេះខ្ញុំបាទនិយាយតាមគេទេហោរាគេ3 4អ្នកទាយថាវានឹងជួបបាបកម្មធ្ងន់ឆ្នាំហ្នឹងពីខែ4ហ្នឹងទៅសៀមបាទឥឡូវហ្នឹងគ្រាន់តែបញ្ហារឿងខ្វះប្រេងហ្នឹងចាប់កាប់ចាក់គ្នាឥឡូវហើយវាមកឌឺដងឲ្យយើងឥឡូវហ្នឹងគេថាគេបានកុងត្រាជាមួយរុស្ស៊ីថ្ងៃទី15ឬក៏25ហ្នឹងគេបានប្រេងហើយតែឥឡូវហ្នឹងកំពុងកាប់ចាក់គ្នាហើយនៅការ៉ាសៀមហ្នឹងឆ្លោះគ្នាអាអ្នកចាក់ហ្នឹងមិនដឹងវាគេចោទថាអាអ្នកចាក់ប្រេងហ្នឹងវាស៊ីសណោកអាណាឲ្យលុយច្រើនទៅវាចាក់ឲ្យអាហ្នឹងទៅអានេះអត់ដឹងអីអត់បានសាំងចាក់ទៅមួយថ្ងៃហ្នឹង free អត់មានសាំងចាក់ទេអស់បាត់ហើយប្រាប់ថាឲ្យមកស្អែកអីអញ្ចឹងទាំងអស់ហ្នឹងគឺវាសុទ្ធតែជាបញ្ហាដែលកំពុងចោតឥឡូវនេះគេចោតគេកំពុងតែសួររដ្ឋមន្ត្រីពាណិជ្ជកម្មដែលថាជាតួអង្គសំខាន់របស់គណៈបកអនុទីហ្នឹងអ្នកនាងលោកស្រីសុជីហ្នឹងថាតើមានសមត្ថភាពគ្រប់គ្រាន់ក្នុងការចាត់ចែងរឿងពាណិជ្ជកម្មជាពិសេសបញ្ហាប្រេងនេះឡើងថ្លៃនៅសៀមណាឥឡូវយើងថាឲ្យយើងមើលសៀមក៏ប៉ុន្តែក៏កុំភ្លេចមើលយើងផងដែរយើងនៅគ្រាន់បើទេមិនទាន់ដដើមគ្នានៅឡើយទេហើយវានិយាយថាឥឡូវហ្នឹងរុស្ស៊ីលក់ប្រេងឲ្យទៅវាទេវាអត់លក់ឲ្យរុស្ស៊ីអត់លក់ឲ្យខ្មែរទេងាប់ហើយឲ្យតែមាន money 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 ខ្មែរក៏មិនមែន អន់ណាស់ណាទេទំនាក់ទំនងរវាងកម្ពុជានិងរុស្ស៊ីនោះហើយយើងមានលុយតិចទៅឥឡូវរុស្ស៊ីអាមេរិកគេបើកឲ្យមួយខែឥឡូវលោកពូទីនគាត់អង្គុយរាប់លុយហើយមួយថ្ងៃជាង100លានគិតទៅគុណទៅមួយខែប្រហែលហឺដល់កបាទកែសុខេងផុនគឹមវៃបាទភៈភៈផុនគឹមវៃថាម៉េចព្រឹកមិញសៀមបើកឲ្យប្រជាពលរដ្ឋវាទស្សនាលើភ្នំទ្របអូវាចង់ឲ្យវាមើលអីធ្វើអីរឿងរបស់វាទៅគាត់ថាយើងក៏មិនបដ ாய் ឲ្យវាចេះតែរំលោភរង្កិលរង្កិលមកតាមបច្ចិតវាដែរហើយបើយើងមើលក្នុងគេហៅថាប្រទេសវានោះមិនដឹងវាមានប្រមាណក្បាលទេអាក្បាលដឹកនាំរបស់វានោះទាហានក៏ផ្សេងទៅអាទាហានជើងទឹកផ្សេងទៅទាហានជើងទឹករបស់វាដែលវាគ្រប់គ្រងនៅភូមិភាគមួយហ្នឹងច័ន្ទបុរីហ្នឹងវាផ្សេងវានិយាយវារបៀបគេហៅថាវាអត់ស៊ីជោដោយអាពួកភូមិភាគ2ទេអាភូមិភាគ2វាស៊ីជោពួកហ្នឹងអាខាងភូមិភាគ1វាអត់សូវជោប្រហែលទេក៏ប៉ុន្តែវាត្រូវតែធ្វើដែរយើងឃើញទេអ្វីដែលវាចាប់ផ្ដើមដំបូងហ្នឹងគឺអាភូមិភាគ2ហ្នឹងឯងអាបាតឃ្លាំងហ្នឹងឯងដែលវាបកវាបង្កើតរឿងព្រំដែនយើងហ្នឹងអត់អីទេបងប្អូនជនរួមជាតិវាធ្វើទៅចោះតែយើងសូមឲ្យបងប្អូនច្បាស់ក្នុងចិត្តថាដីរបស់យើងអត់បាត់ទេដោយសារយើងមានប្លង់រឹងមានប្លង់រឹងគ្រាន់តែច្បាប់ទម្លាប់ដែលយើងកំពុងតែប្រើផ្លូវច្បាប់អន្តរជាតិនេះវាធំណាស់ដូចជាបាទធ្លាប់ជម្រាបជូនអញ្ចឹងទូកវាវែងដូច្នេះចង់បត់អីទៅវាបាក់បត់ណាស់ការងារអន្តរជាតិប្រើពេលតិចបងប្អូនអត់ធ្មត់នេះគឺសង្គ្រាមវាមិនមែនកើតឡើងដោយរឿងនយោបាយក្នុងប្រទេសរដ្ឋាភិបាលដឹកនាំគណៈបកនេះមន្ត្រីនោះធ្វើវាអត់ត្រូវវាអីវាមិនមែនរឿងការងារក្នុងប្រទេសរបស់យើងនេះវាសត្រូវឈ្លានពានប្រទេសគេមកឈ្លានពានយើងចោលវាមកប្លន់យើងឃើញទេហើយបើដាក់រឿងដល់ក្នុងផ្ទះយើងគ្រួសារយើងអានឹងយើងចង់ខឹងចង់ថាអានេះធ្វើខុសអានេះធ្វើត្រូវអានេះស្អីស្អីអានឹងយើងនិយាយគ្នាបានស្ដីជេរថាគ្នាទៅក៏តែដល់មានសត្រូវមកហើយវាអត់មានអ្នកណាចង់ទេអត់មានអ្នកណាចង់ទេហើយយើងទាំងអស់គ្នាសុទ្ធតែមានឆន្ទៈតែមួយគឺការពារបូរណភាពទឹកដីរបស់យើងរឿងវាធំមកយើងមិនអាចយករឿងហ្នឹងយកមកដើម្បីនឹងបំបែកបំបាក់គ្នាវាយប្រហារគ្នាអត់ទេអត់មានពេលធ្វើអញ្ចឹងទេយើងមានសត្រូវរួមយើងមានសត្រូវតែមួយដែលមកឈ្លានពានយើងតែគ្រាន់ថាយើងអាចប្រសិនបើក្នុងពេលនឹងមានមន្ត្រីខ្លះដែលធ្វើវាមិនត្រឹមត្រូវមិនអីយើងអាចនិយាយរិះគន់ដោយស្ថាបនាដោយស្មោះត្រង់យើងអត់មានចិត្តដើម្បីនឹងបំបែកបំបាក់ឲ្យវាបែកបាក់សាមគ្គីគ្នាទេការនិយាយការលើកឡើងដែលខ្ញុំបាទខ្លួនឯងនេះក៏ធ្លាប់លើកឡើងដែរដើម្បីពង្រឹងសាមគ្គីភាពតែជាមួយគ្នានឹងក៏វាត្រូវតែមើលថាអ្នកណាធ្វើវាទំនងឬក៏មិនទំនងនៅពេលដែលកំពុងតែទូកំពុងតែមានបញ្ហាហ្នឹងខ្យល់ផុសយូរផងហ្នឹងឯងនេះឡើងមករំមកច្រៀងអីចឹងវាអត់ត្រូវមករំឆិតឆិតឆាអីលើទូកអីចឹងវាអត់ត្រូវអាហ្នឹងដែលយើងរិះគន់ទេណាបាទអូខេជឿថាប្រិមិត្តយល់ក៏ប៉ុន្តែក៏មិនអាចជៀសវាងនៅការលើកឡើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដើម្បីដោះខាត់សម្អាតវាឲ្យវាកាន់តែច្បាស់លាស់ថែមទៀតមែនទេណាបាទកាន់ច្បាស់លាស់ថែមទៀតលោកច័ន្ទនេះថាម៉េចសួស្តីលោកយ៉ាដោះស្រាយយ៉ាងណាហើយបារាំងនិងអាមេរិកខ្ញុំចាក់អាមេរិកចាញ់អូលោកច័ន្ទនេះមកវល់នេះអូខេអត់ទាន់ដឹងទេទៀតអត់ទាន់បានគិតផងណៃស៊ីណាតបាទគង់ម៉ាឡាបាទផងគុំវៃគង់ម៉ាឡាមកទៀតបាទ ឆាវីហេឆាវីឆាវីបាទជំរាបសួរបាទ OK អស់ប៉ុណ្ណឹងឃើញមាននេះមកច្រើននេះបាត់តំណាអស់ OK អញ្ចឹងប្រិមិត្តអ្វីដែលអានេះយើងបបួលគ្នាគិតណាជួយគ្នាគិតទេណាបាទពីព្រោះពាក្យដែលថាវាធ្វើលបងហើយអ្វីដែលយើងស្ដាប់ឮពីពាក្យសម្ដីរបស់វានោះគឺវានេះណាវាវាកាចហ៎ធ្វើបិទឲ្យចិត្តកុំឲ្យគេហៅថាគាត់បីសម្ោចនេះក៏មិនឲ្យឆ្លងទៅបានដែរចូលស្រុកវាហ្នឹងហើយយើងយើងគិតថាអើវាដាក់ទូទូទូកុងតឺន័រអីតិចទៀតនោះវាធ្វើលបងហ៎ចាំទៅហ៊ានតា OK គូទូកុងតឺន័រហ្នឹងអាអ្នកនាំពាក្យយោធារបស់វាធ្លាប់និយាយហើយគេនឹងលើកចេញដាក់ការពារទេកុំឲ្យវាមានការជ្រួសជ្រោះដាក់គ្នាអូគេនិយាយសមសមតែទោះយ៉ាងណាក្តីក៏យើងមានចិត្តគេថាកូនចិត្តមួយគិតឃើញថាអានេះនៅអត់ទាន់ច្បាស់ក្នុងចិត្តទេថាវានឹងយកប្លន់យកទៅជារបស់វាបានហើយបើកង់ម៉ូតូឯងវាយកទៅបានហើយក៏តែទឹកដីនេះវាមិនងាយទេវាមិនអាចយកទៅធ្វើជារបស់វាបានទេប្រិមត្តជឿខ្ញុំបាទទៅសតវត្សទី21ហើយវាមិនដូចកាលពី100ឆ្នាំមុនទេប្រិមត្តជឿទៅជឿទៅហើយយើងមើលទោះបីជាពិភពលោកកំពុងរញ៉េរញ៉ៃអត់សម្ដាប់ធ្នាប់យ៉ាងណាក្តីតែវាមិនមែនរុស្ស៊ីទេវាមិនមែនអ៊ីស្រាអែលទេសៀមនេះសៀមគឺថៃថៃគឺសៀមតែប៉ុណ្្នឹងឯងវាមិនមែនសៀមគឺរុស្ស៊ីរុស្ស៊ីសៀមថៃអ៊ីស្រាអែលទេមិនមែនទេកុំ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 អត់ទេកុំខ្លាំងអីនោះដោយសារខ្មែរមិនតទេនិយាយដែរដែរបានចិត្តហ៎ឥឡូវទេទោះបីជាវាទុកចិត្តទុកចិត្តលើ S16 វាវាសង្ឃឹមថា S16 វាវានឹងបំផ្លាញប្រទេសយើងបានហើយបានមកគិតទេហើយបានមកគិតទេបានមកយល់សពទេងាប់ហើយ B52 ជាមួយអាមេរិកនៅខ្មែរងាប់មិនអស់ផង B52 ដឹកគ្រាប់រាប់តោនរាប់រយរាប់ពាន់តោនមកម្ដងម្ដងទម្លាក់នឹងអត់មានដកដង្ហើមទេក្រឹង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 ហើយប្រហែលឆ្នាំតាំងពី70នេះនេះតាំងពីរដ្ឋប្រហារហ្នឹងទៅអាមេរិកលេងរហូតខ្មែរងាប់មិនអស់ផងតម្រង់អាស៊ានឯងទៅរៀនបើក S16 ហ្នឹងហើយមានប្រមាណហ្នឹងគ្រាន់បើណាស់គ្រាន់តែប្រឆេះចង់ហោះហ្នឹងធ្លាក់ស្រែងាប់អស់2នាក់អញ្ចឹងអញ្ចឹងអីហើយចង់មានអីណាកប៉ាល់ហោះលើអីមាននាវាចម្បាំងផ្ទុកយន្តហោះអីណាងាប់ហ่าគ្រាន់តែលើដីនៅធ្លាក់ធ្លាក់ចូលក្នុងស្រែយើងរំមកលើទឹកទៀតធ្លាក់សមុទ្រងាប់អស់ទេអើយកុំខ្លាំងមែនទេទៀតអានេះបានតែមាត់ទេវានិយាយនៅដើម្បីគម្រាមយកពីព្រោះមានវាធំស្រាប់ហ៎ក៏តែកាលពីសម័យខ្មែរក្រហមនោះសម័យប៉ុលពតនោះវាដែលហ៊ានទេខ្ញុំបាទជំរាបជូនរឿងមួយប្រិមត្តខ្លះបានស្ដាប់ប្រិមត្តខ្លះមិនទាន់បានស្ដាប់នៅហាតលិចនោះជាប់ជាមួយនឹងចាំយាមយើងហ្នឹងកោះកុងត្រាតនឹងកោះកុងជាប់មាត់សមុទ្រមែនទេច្រកហ្នឹងប្រិមិត្តធ្លាប់ឆ្លងកាត់កន្លែងហ្នឹងឃើញហើយលបងលួសបលាថៃទាហានថៃកាលនោះវាតឆដពួកព្រំដែនទេពួកប៉ូលីសព្រំដែនប៉ូលីសជាដែនទីនោះវាលេងបាល់បល័យខ្ញុំបាទទៅដើម្បីទៅជួយបកប្រែគេកាលនោះហើយក៏ឃើញតូបខ្មែរក្រហមហ្នឹងគឺមានប្រក់ស្លឹកយ៉ាងទៅអត់ជាងទេហើយក៏គេបោះគោលចង់រឹង3រឹងទៅទៀតមានតែ3រឹងទេកន្លែងហ្នឹងហើយបើខាងសៀមវិញមានមិនទៀបពី30នាក់ទេតែខ្មែរក្រហមមានតែ3នាក់ទេនៅកន្លែងនោះតែ3នាក់ទេដល់ហើយវាលេងបាល់សៀមវាលេងបាល់អាប៉ូលីសជាដែនសៀមលេងបាល់លេងបាល់ហើយវាវាយជ្រុលធ្លាក់ទៅដីខ្មែរពលលបងលួសបលាផុតក្បាលហ្នឹងមកមកឈោងដៃហ្នឹងបាល់វា ហោះទៅធ្លាក់ចូលដីខ្មែរហើយរឹង3ហ្នឹងខ្ញុំបាទឃើញរឹង3ហ្នឹងនៅដេកតែម្នាក់ទេចាំចាំតូបចាំរោងហ្នឹងតែម្នាក់ទេ2នាក់ទៀតមិនដឹងទៅណាទេអត់ឃើញអាម្នាក់ហ្នឹងដេកលើរឹងធ្វើមិនដឹងដល់ហើយបាល់វាធ្លាក់ទៅដល់បាល់ទាហានប៉ូលីសសៀមហ្នឹងវាធ្លាក់ទៅប៉ូលីសជាដែរណាវាមិនដឹងធ្វើម៉េចវាពឹងឲ្យខ្ញុំបាទជួយនិយាយប្រាប់ថាសុំបាល់សុំជួយយកបាល់ឲ្យផងខ្ញុំបាទក៏នឹកឃើញថាយើងនិយាយទៅខ្មែរយើងចេះខ្មែរទៅមានអីបាទណាមិត្តអើយមិត្តជួយយកបាល់ឲ្យផងខ្មែរក្រហមនោះដេកស្រាប់ងាកងាកមករកសំឡេងហ្នឹងសំឡេងខ្ញុំបាទងាកមកខ្ញុំបាទឃើញឆុងអត់អត់មកងាកមកនោះដូចមុខនោះអត់ស្រួលសោះអីមានអីរកគល់ដងឲ្យហើយរកគល់ដងហើយមិនដឹងម៉េចខ្ញុំបាទឡៃបាំងគល់ដងហ្នឹងទៅឃើញពួកវារត់ទៅសមុទ្រនោះពួកខ្មែរក្រហមងើបមកទៅងើបមកទាត់អាបាល់នឹងផឹកទៅសមុទ្រវាអត់បោះមកអុយណាអត់ចាប់បោះទេអត់ចាប់បោះឆ្លងលបងនោះទេតែទៅសមុទ្រនោះប្រហែលជា100 100ជិត200 100ម៉ែត្រដែរហ្នឹងផឹងអញ្ចឹងទៅបាល់នឹងលមៀលធ្លាក់ដីចោតអញ្ចឹងលមៀលធ្លាក់ទៅសមុទ្រហ្នឹងអាប៉ូលីសសៀមហ្នឹងរត់ទៅយកទៅកន្លែងហ្នឹងដែលខ្ញុំបាទជម្រាបជូននេះចង់ឲ្យប្រិយមិត្តនឹកឃើញទិដ្ឋភាពពីពេលនោះថាពួកសៀមនេះវាខ្លាចកងទ័ពខ្មែរក្រហមណាស់កងទ័ពប៉ុលពតណាស់ពួកវានៅ20 30នាក់ខ្មែរក្រហមនៅតែ3នាក់ទេកន្លែងហ្នឹងហើយបាល់ចូលទៅអត់ហ៊ាននិយាយអីទេដូច្នេះអត់មានការជជែកគ្នានិយាយឆ្លើយឆ្លងគ្នាអីទាំងអស់ឯងនៅដីឯងអញនៅដីអញអត់ហ៊ានទេបាទនេះដូច្នេះខ្ញុំបាទនៅជឿថាពួកទាហានវាក៏នៅញញើតទាហានយើងវាអាងគ្រាន់បានគេហៅថាកម្លាំងចិត្តបន្តិចដោយសារគេមានព្រៀបដោយសារមានយន្តហោះចម្បាំងទេ F16 នោះទេឃើញណានឹងតែយើងក៏អត់ទាន់ធ្វើអីដែរគ្រាន់តែការពារទប់ទល់ការពារបានតែហ្នឹង21ថ្ងៃបានតែត្រឹមមកព្រំដែនហ្នឹងជាដែនហ្នឹងអ្វីដែលវាយកបានច្រើននៅចុងក្រោយហ្នឹងណាដោយសារបត់ឈប់បាញ់ទេប្រិមិត្តយប់ម៉ោង12ថ្ងៃទី27ម៉ោង12យប់ហ្នឹងបត់ឈប់បាញ់ចូលដល់វាដូចលើកមុនម្ដងទៀតតែអាលើកនេះវាធ្វើផ្សេងគឺវារង្កិលចូលមកហ្មងវារលួសបលារុញកុងតឺន័រវាចូលមកហ្មងហើយយើងទៅធ្វើមិនហាមវាវាមិនស្ដាប់ចង់បាញ់វាខុសឃើញទេទៀតឃើញចោលល្បិចរបស់ចោលនឹងទេហើយប្រិមិត្តខ្លះក៏លអ៊ូថាអូយទាហានយើងនេះអីក៏ស្លូតម៉េះអីម៉េះបងប្អូនហើយយើងទាំងយើងទាំងគេយើងគិតមើលទៅយើងបត់បញ្ជាតែមួយទេគឺពីលើដល់ក្រោមដល់ពេលថាឈប់ហើយគឺឈប់កន្លងមកវាធ្លាប់បាញ់ចូលមកយើងណាបាញ់អាកំភ្លើងដៃហ្នឹងណាធ្លាយដបូលធ្លាយអីហ្នឹងវាអត់ទាន់ត្រូវមនុស្សក៏យើងអត់ថវាដែរអត់ធ្មត់ដល់ប៉ុណ្ណឹងណាប្រិមិត្តណាអត់ធ្មត់តែគ្រាន់ថាយើងមានបន្ទាត់របស់យើងដែរបើសិនបើតែឯងរុលចូលមកហើយកាន់កំភ្លើងមករបៀបហ្នឹងឃើញទេប្រិមិត្តឃើញរូបភាពដែលបងប្អូនយើងផុសហ៎ឃើញទេឃើញចង្អុលទៅវាឆ្លើយឆ្លងវាว่าអាមានខ្មែរសុរិនខ្លះនឹងវាចេះនិយាយខ្មែរហ្នឹងជាយើងកាន់ក្របបែកដៃហ្នឹងដើម្បីគម្រាមវាសរុបមកកន្លែងនេះត្រឹមនេះចង់ជម្រាបជូនថាទី1ច្បាប់ក៏វាញញើតដែរបើមិនចឹងវាមិនមែនជ្រើសរើសយកកន្លែងដែលធ្វើលបងនៅចំណុចដែលបានឯកភាពគ្នាទាំងពីរប្រទេសរួចហើយទេអញ្ចឹងអាជាងអាពីបង្គោល52ដល់59ហ្នឹងដោយសារវាមានបង្គោលហើយហើយ50ម៉ែត្រ1 50ម៉ែត្រ1 JBC ទាំងពីររាជរដ្ឋាភិបាលពីរបានឯកភាពគ្នាហើយកន្លែងហ្នឹងអូខេយើងត្រូវការអញ្ចឹងតាដូច្នេះចាត់ទុកថាវានៅញញើតច្បាប់អន្តរជាតិតែរបៀបធ្វើក៏គ្នឿននោះគឺ ហៅថាអាទាហានទាហានបាតផ្សារអាសៀបបាតផ្សារសង់បាតផ្សារមែនទេទាំងអស់នឹងទេពួកនឹងទេពីព្រោះវាទាហានវាត្រូវតែសម្រួលឲ្យពួកនឹងធ្វើអូខេប្រិយមិត្តថាអើដើម្បីវាបានដីយើងផងនោះគឺជាការគិតរបស់ពួកវាតែផ្លូវច្បាប់វាអត់មានអីទាំងអស់ប្លង់រឹងលើយើងនៅលើយើងតែយើងអត់ចង់មានរឿងយើងអត់ចង់មានរឿងតែវានឹងប៉ះគ្នាពេលណាមួយទេប្រសិនវានៅតែហៅថាក្បាលរឹងរបៀបហ្នឹងពីព្រោះភាពអត់ធ្មត់របស់ទាហានយើងវាមានកំណត់តែកម្រិតខ្ញុំបាទជឿថាកម្រិតថ្មើរជើងទេទាហាននិងទាហានប៉ះគ្នាមកប្រាវអីចឹងទៅមកយប់អីចឹងទៅស្អែកឡើងក៏និយាយគ្នាវិញចរចាគ្នាវិញអីចឹងទៅវានឹងមានរបៀបហ្នឹងហ្នឹងជិះរួចទេតែឲ្យកក្រឹបកក្រែងដូចមុនទៀតអា21ថ្ងៃហ្នឹងទៀតអត់ទេមិនងាយទេមិនងាយទេតែយើងក៏អត់មើលងាយសត្រូវយើងដែរតែអាចដែលថាមិនមើលងាយហ្នឹងគឺទាហានយើងក៏មានគេហៅថាបន្ទាត់របស់យើងដែរដូចខ្ញុំបាននិយាយចឹងបានថាខ្លាំងមកហ្នឹងគឺអត់បានហ្នឹងប្រាវទៅវិញហ្នឹងឯងនឹងមកប្រាវហ្នឹងទៅហើយក៏មេមេចរចាគ្នាទៅពីព្រោះវាក៏មិនហ៊ានអីជាមួយយើងពេកដែរអត់មានថ្លើមពីមេក្បាលពីដែកទេជឿខ្ញុំបាទតើអានេះខ្លាកដាស់ទេប្រិមិត្តខ្លាកដាស់ទេទេណាតែយើងអត់មើលងាយសត្រូវទេខ្ញុំបាទទេមើលងាយតែទាហានយើងអត់មើលងាយទេកងទ័ពយើងអត់មើលងាយវាទេប្រយ័ត្នរហូតនេះទេណាបាទអូខេពួកយើងយើងមិនមែនទាហានតែខ្ញុំបាទមើលមើលឃើញវាវាខ្លាកដាស់ទេប្រិមិត្តខ្លាកដាស់ទេអានេះអាង S16 S16 ដូចខ្ញុំបាទរៀបជូនអញ្ចឹង B52 សម្រាប់ខ្មែរមិនទាំងអស់ផងរាប់ឆ្នាំនេះទៀតណាពី70ដល់75ណាណា75មែនទេហ្នឹងហើយ73 74នឹងខ្លាំងមែនតើណាគឺខ្មែរមិនងាប់ផងងាប់មិនអស់ផងយើងសាកមកហើយបាទខ្ញុំបាទនិយាយជាភាសាសៀមទៅជារឿយរឿយប្រាប់អាសៀមអើយជឿយើងទៅយើងនឹងធ្លាប់ភ្លុកអស់ហើយរសជាតិពាក្យដែលថាសង្គ្រាមនោះបើប៉ះគ្នាមែនប្រកាសសង្គ្រាមរវាងគ្នានឹងគ្នាបើខ្មែរដាក់ទៅវិញមែនណាឯងក៏ដេកមិនលុកដែរផ្ទះខ្មែរឆេះផ្ទះឯងក៏ឆេះសាលារៀនខ្មែរឆេះសាលារៀនឯងក៏ឆេះអត់មានលើសគ្នាទេបើខ្មែរតាំងចិត្តដាក់ព្រោះយើងអត់មានអោបដៃឲ្យអ្នកឯងធ្វើតាមចិត្តទេហើយយើងក៏មានដែរក៏ភ្លឺអត់យន្តហោះមែនតែយើងមានប្រដាប់ប្រដារបស់យើងតែធ្វើឲ្យអ្នកឯងនឹងដេកមិនលក់ដែរហ្នឹងណាអាដ្រូនរបស់យើងបញ្ជូនឯងទៅហ្នឹងវាអត់ស្រួលទេសៀងវាអត់សុបាយទេឈប់ទៅនេះដែលខ្ញុំបាទបាននិយាយជារឿយរឿយទៅវាឥឡូវនេះវាឌឺដងមកខ្ញុំបាទថាខ្ញុំបាទហ្នឹងអេហែងហ្នឹងនិយាយរបៀបដឹងអីរបៀបនេះចង់បានសន្តិភាពមួយម៉ាត់ក៏សន្តិភាពពីរម៉ាត់ក៏សន្តិភាពវាឌឺមកគេបាទថាខ្ញុំបាទនឹងនិយាយមួយម៉ាត់ពីរម៉ាត់សន្តិភាពតែរករឿងវារហូតខ្ញុំបាទមិនឆ្លើយឆ្លងជាមួយវាទេបាទមិនឆ្លើយឆ្លងជាមួយវាទេខ្ញុំបាទដល់ពេលដល់ម៉ោងណាដែលខ្ញុំបាទត្រូវធ្វើខ្ញុំធ្វើខ្ញុំបាទធ្វើរួចហើយនិយាយជារួមជាគោលការណ៍របស់យើងហើយណែនាំវាថាចេះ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 សង្គ្រាមចេះការដែលលោកឯងធ្វើនឹងគឺវាប៉ះពាល់ចេះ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 ស្ដាប់បានក៏បានស្ដាប់បានក៏ប៉ុន្តែកុំភ្លេចទៀតណាការដែលវាចូលមកខមមិនយើងហ្នឹងណាមួយចំនួនធំគឺទាហានរបស់វាមកទាហានរបស់វាមកដែលវាដាក់មនុស្សដើម្បីនឹងតាមដានយើងទាហានរបស់វាមក MMO របស់វា MMO ទាហានរបស់វាមកធ្វើការនឹងដើម្បីតាមដានយើងដោយខ្ញុំបាទនិយាយមិនប្រើពាក្យអាក្រក់ដូច្នេះវាអត់ប្លុកវាអត់ report page របស់ខ្ញុំបាទពួកខ្ញុំបាទនិយាយយកគោលការណ៍និយាយហើយនិយាយសារការពិតទៀតមានផុសតាមបង្ហាញទៀតសម្លេងរបស់អ្នកឯងអ្នកឯងនិយាយមិនហើយជឿថាមួយចំនួនគេក៏ស្ដាប់បានតែគេជិលនិយាយទេណាបាទអូខេទៅទៀតនៅស្រីពៅបាទពេជ្រកំហាក់អូអរគុណបានជិត200ហើយ197អូខេអរគុណតិចទៀតយើងចូលនួនសារីឡុងប៊ុនថេងយើង និយាយគ្នាជជែកគ្នារួចហើយស្វាគមន៍ប្រិមិត្តបាទមាន comment អីមកយើងក៏ជជែកគ្នាទៀតបកស្រាយដោះដូរផ្លាស់ប្ដូរគំនិតគ្នានៅទៀតណាបាទនេះដូចស្ដេចតមាសថាម៉េចពិភពលោកយើងសប្តាហ៍ថ្ងៃនេះកំពុងតែរត់ប្រណាំងសភាវុធជាពិសេសអ្នកជិតខាងយើងសូមខ្មែរពង្រឹងយោធាឲ្យមែនទែនត្រឹមត្រូវហើយទៀតបាទត្រឹមត្រូវហើយជឿថាថ្នាក់ដឹកនាំរបស់យើងលោកគិតក្នុងចំណុចហ្នឹងថ្នាក់ដឹកនាំរបស់យើងបានសិក្សាពីវាលោកច្បាស់ជាបានដឹងមក21ថ្ងៃកន្លងមកនេះយើងតាមមើលវារហូតសិក្សាអំពីល្បិចរបស់វាការប្រើអាវុធរបស់វាយន្តហោះរបស់វាអីរបស់វាហ្នឹងតែនៅចំណុចខ្លះក៏វានៅលាក់យើងអញ្ចឹងយើងក៏ដឹងថាវាលាក់ដែរហើយជាអ្វីយើងក៏ដឹងដែរហើយវាក៏ដឹងដែរថាយើងនៅមិនទាន់ប្រើអីវាក៏ដឹងដែរតែគ្រាន់ថាដឹងកម្រិតណាអីកម្រិតណាយើងដឹងវានឹង 100% អត់ដឹងត្រឹមបាន 50% ឬក៏ 30% ឬក៏ 70% វាក៏ដឹងយើង 30% 50% ដូចជាករណីពីម្សិលមិញម្សិលមួយថ្ងៃនេះខ្ញុំបានធ្វើคลิปឆ្លើយទៅវាថាយើងបញ្ចេញ PHL 03ហ៎ទៅជាដែនហើយអីអញ្ចឹងដឹងខ្មោចអីធំហ្នឹងហើយរត់លើលើលបឿនលឿនភ្នំពេញកំពង់សោមសោះហ្នឹងណាអាហ្នឹងកាលពីយកចូលមកថ្មីថ្មីហើយក៏អ្នកល្បីអ្នកចង់ល្បីយើងថតទៅក៏ប្រខោះលេងអញ្ចឹងទៅអត់ដឹងងាប់អានឹងរូបចាស់ទេខ្ញុំបាទជឿថាឥឡូវបងប្អូនយល់ច្រើនហើយយល់ពីសន្តិសុខជាតិការសម្ងាត់របស់កងទ័ពជឿថាបងប្អូនយល់ច្រើនហើយកុំចង់សប្បាយនឹង view អា view នឹងជួយឲ្យបានទេហើយក៏វាគ្មានបានអីទេជួយ share ផងជួយ share ផង share ឲ្យផងអីចឹងវាគ្មានបានអីទេទៀតបានអីប្រហែលទេតែបើចំអារឿងដែលជាការសម្ងាត់របស់ជាតិការជាសន្តិសុខជាតិអានឹងវាប៉ះពាល់អស់ចំណេញទេទៀតអត់ចំណេញទេអា view នឹងមកដូរនឹងអាសន្តិសុខជាតិនឹងអត់បានទេបងប្អូនហើយវាសម័យនេះវាខុសពីសម័យមុនដោយសារនេះនេះអាទូរស័ព្ទនេះវាទូលំទូលាយពេកបច្ចេកវិទ្យានឹងវាទំនើបពេកក្រសួងព័ត៌មានបានអំពាវនាវបានអំពាវនាវធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចឥឡូវទៅចាប់ទៅចងគ្នាយ៉ាងម៉េចចាប់ណាអស់វាមានតែការសំណូមពរអំពាវនាវឲ្យបងប្អូនភ្ញាក់រលឹកឡើងយល់ឡើងអ្វីចំណេញអ្វីខាតហើយបើគេដាស់តឿនរាល់ថ្ងៃយ៉ាងហើយនៅរមានទៀតអានឹងបំរើខ្មាំងដោយអត់ដឹងខ្លួនហើយអានឹងគេអាចចោតប្រកាន់បានណាអូខេទូតសំណាងម៉ាក់ចម្រើនតាញុកតាញុកជួក្រោយគេអត់អីទេតាញុកបាទសំចន្ទធូបាទកុំកំអឿនសិនស៊ីណាតអូតាលុនស៊ីណូដែនដីឧដុងធម្មតាចោលវាចេះលួចចូលនៅពេលមានបត់ឈប់បាញ់បើយើងបាញ់ចោលពេលនោះអាចនឹងផ្ទុះសង្គ្រាមនងទៀតវាដឹងអាចោលនេះឆ្លាតណាស់ឲ្យក្បាលរឹងទៀតតែវាក៏មានពេលខ្លះវាគិតឃើញដែរដល់វាអត់ស្វឹងទៅពេលដែលវាស្វឹងវាងប់ងល់ពេកទៅវាគិតអត់ឃើញតែអាខ្លះវាគិតអត់ឃើញមែននៅតែភ្លើតែអាខ្លះវាគិតឃើញហ្នឹងវាក៏មិនហ៊ានវាខ្លាចគេចោទថាហែងបំរើក្មេងទៀតបំរើខ្មែរទៀតក្បត់ជាតិអីណាទៀតអញ្ចឹងវាពិបាកណាស់ទៀតតែយើងមើលទង្វើដែលវាធ្វើឃើញទេការបោះបកគលព្រំដែនដែលយើងបានឯកភាពគ្នាហើយពី52ដល់59នៅព្រំប្រទល់ខេត្តបាត់ដំបងយើងជាមួយនឹងខេត្តច័ន្ទបុរីហ្នឹងកន្លែងហ្នឹងឯកភាពគ្នាវាធ្វើតែកន្លែងហ្នឹងលបងជាក់លាក់ឲ្យវាចាក់កស៊ូផ្លូវកស៊ូអីហ្នឹងតែអាកន្លែងផ្សេងផ្សេងដែលវាប្លន់ពីយើងវាដឹងពេកថាមិនមែនរបស់វាជាអចិន្ត្រៃយ៍ទេវាមិនអាចយកបានតែគ្មានអាណាទៅប្លង់ឲ្យវាទេដល់តិចទៀតពេល JBC ចុះធ្វើការក៏វាដូច52 59នឹងឯងវាអនុវត្តគោលការណ៍ដើមនឹងឯងពីព្រោះឯកសារត្រឹមត្រូវវាមានតែមួយទេ គឺដូច52និង59នឹងបកគល52 59ដែលបានឯកភាពគ្នាទាំងសងខាងរួចហើយនោះអញ្ចឹងអាចន្លោះនឹងគឺត្រឹមត្រូវហើយបកគលនឹងទទួលស្គាល់រវាងរដ្ឋាភិបាលទាំងពីរដូច្នេះកន្លែងផ្សេងទៀតដែលវាចង់ធ្វើវាតល់តែមានការឯកភាពដូចអា52 59ហ្នឹងបើសិនវាអត់មានការឯកភាពគ្នាក៏វាអត់ហ៊ានធ្វើដែរជឿខ្ញុំបាទទៅដូច្នេះមានន័យថាវាក៏ខ្លាចច្បាប់អន្តរជាតិដែរហើយវាក៏មិនអាចធ្វើចោលពីព្រោះការធ្វើអញ្ចឹងវាចោលរីឯការដែលធ្វើផ្លូវធ្វើអីដាក់រូបព្រះរូបអីដែលវាធ្វើឡើងមកអីហ្នឹងនោះមិនមែនលុយរដ្ឋវាទេលុយឯកជនចូលគ្នាឃើញទេមានសង្ឃផងខ្ញុំមិនហៅព្រះសង្ឃទេហៅសង្ឃតងោលផងប្រជាជនលើកើនឹងផងអីផងនាំគ្នាមកជួយធ្វើផ្លូវហ្នឹងហើយមូលនិធិអាប្រធានអាចហ្នឹងសុំទោសដែលយកកុងតឺន័រមកដាក់ហ្នឹងតែពួកវាហ្នឹងឯងពួកស្ម័គ្រចិត្តគេហៅថាពួកស្ម័គ្រចិត្តហ្នឹងឯងពួកអាជ្រុលនិយមស្ម័គ្រចិត្តសៀមហ្នឹងតែដល់ទៅពេលរដ្ឋមែនទេអត់ហ៊ានទេអត់ហ៊ានទេរដ្ឋដែលដឹកនាំប្រទេសហ្នឹងអនុធានវាលើកើទេយ៉ាងឲ្យវាបោះឲ្យតែហ៊ានទៅធ្វើទៅតែដល់ពេលក្រសួងការបរទេសអង្គភាពព្រំដែនរបស់វាផែនទីរបស់វាអត់ហ៊ានទេអត់ហ៊ានប្រទេសផ្ដាស់ទេហេតុដូច្នេះបាទគេបាទហ៊ាននិយាយដូច្នេះសន្តានបានដូច្នេះមើលអាបង្គោល52 59ហ្នឹងឯកភាពគ្នាហើយឃើញទេឯកភាពគ្នាហើយហើយកន្លែងផ្សេងវាធ្វើមិនបានបើវាចង់ធ្វើតែវាដឹងច្បាប់ដែរតាខ្លាចងាប់ដែរតាឃើញទេបាទអាហ្នឹងរឿងបន្ទាត់ព្រំដែនអត់ហ៊ានធ្វើប្រទេសផ្ដាស់ទេហ៊ានធ្វើប្រទេសផ្ដាស់ទេពីព្រោះអត់ណាទួលខុសត្រូវអញ្ចឹងអា MOU ឆ្នាំ2000ដែលវាគេរបស់គេគេហៅ43 44របស់វាហ្នឹងក៏វាមិនអាចលុបបានដែរពីព្រោះ52 59នេះបកគល52 59នេះគឺតាម MOU 2000ហ្នឹងឯងហើយ MOU 2000គឺផែនទី1លើ200,000ហ្នឹងឯងវាមានតែប៉ុណ្្នឹងហើយគណៈកម្មការព្រំដែនរបស់វាឲ្យសម្ភាសក៏និយាយអញ្ចឹងវាអត់ហ៊ាននិយាយថា1លើ200,000ទេក៏តែវានិយាយថាត្រូវយកគោរពតាមច្បាប់អន្តរជាតិវានិយាយប៉ុណ្ណឹងតែនោះហើយគឺ1លើ200,000មិន1លើ50000ផែនទីចោលនោះទេពួកអស់នោះវាដឹងតើអាគណៈកម្មការព្រំដែនវាហ្នឹងគេហៅពួកក្រុមផែនទីណាក្រុមផែនទីគឺគឺអង្គភាពផែនទីរបស់គេអង្គភាពផែនទីរបស់គេឃើញទេណាបាទពួកនឹងវាដឹងវាថាអាផែនទី1លើ50000នឹងគេសេដាក់ថាសម្រាប់ប្រើតែផ្លូវរាជការទេផ្លូវរាជការតែប៉ុណ្្នឹងទេរាជការវាមិនមែនជារបស់អន្តរជាតិទេណាអូខេសាក់សំដែងអរគុណបងផារ៉ា BMC សួរសាក់សំដែងថាមកជំរាបសួរពូសៀមចង់ធ្វើរបងដែលបានឯកភាពរួចរាល់តើវាប្រកាសធ្វើដោយឯកតោភាគីឬក៏យ៉ាងណាតើយើងអាចចូលរួមសង្កេតការដែរឬទេអរគុណលោកពូសូមបាទពួកយើងបានឯកភាពហើយគេធ្វើលើទឹកដីរបស់គេតាមានន័យថាគេធ្វើកន្លែងកដាលហ្នឹងមិនចឹងក្នុងនោះយើងក៏ធ្វើវាក៏ធ្វើផ្លូវដោយលបងកដាលអញ្ចឹងសងខាងមួយខាងផ្លូវវាមួយខាងផ្លូវយើងដើម្បីយើងស្រួលកុងត្រូលបត្រុយអីចឹងឃើញទេបាទនឹងសំខាន់ពាក្យថាឯកភាពគ្នាគឺមានន័យថាគេក៏ធ្វើបានយើងក៏ធ្វើបានពួកបានឯកភាពគ្នាហើយពាក្យថាឯកភាពគ្នាវាតតែទាំងពីរមិនចឹងទេណាបាទលៀកកំហបាទក្មេងតូចព្រះប្រឡាយអរគុណសុខសប្បាយទៀតអូនលាក់ថាមិនខានមើលលោកពូឡាយូរហើយតែក្មួយបានចាក់ផ្សាយឡើងវិញរហូតបាទអរគុណទៀតដូចគ្នាទេតែទេណាបាទគ្រាន់តែវាអញ្ជើញមកអញ្ចឹងទៅបាន comment សន្ទនាគ្នាបានណាទេណាបាទតារាមនីបាទអរគុណហើយកំលៀងខ្ញុំឃើញអ្នកកាសែតក្រៅប្រទេសដូចជាអាមេរិកអ៊ីស្រាអែលអ៊ីរ៉ង់មិនដែលឃើញពួក កាសែតគេបង្ខំកងទ័ពឬក៏អាវុធរបស់គេឡើយបាទគេអត់ប្រភ្លីប្រភ្លើទេគេគោរពគោលការណ៍គេដឹងអំពីគ្រោះថ្នាក់ហើយអានឹងគឺច្បាប់គេប្តឹងបានណាខាងយោធាគេប្តឹងបានណាទៅថតឲ្យបង្ហោះតែប្រទេសតែផ្ដាស់គេចាប់ដាក់គុកនោះឯងព្រោះយើងអត់បានសុំអនុញ្ញាតពីគេអញ្ចឹងកាសែតអន្តរជាតិវាដឹងងាប់ដឹងងាប់ដោយសារគេដឹងច្បាប់ឃើញទេដោយសារគេដឹងច្បាប់បាទពូហាវបាទសៀមវាថាដីប្លន់ដីខ្មែរវាមិនអោយវិញទេពូអត់ទេវានិយាយចឹងតាវាដែរតែនិយាយថាអោយវិញបែកក្បាលហ្នឹងឯងនិយាយជនវាបែកក្បាលហ្នឹងឯងដូច្នេះវាត្រូវប្រើពេលវេលាវាត្រូវប្រើពេលវេលាឃើញទេអនុធាតុឈ្នះឆ្នោតដោយសារអីដោយសារវាយខ្មែរតាដូច្នេះវាដឹងតាកម្លាំងប្រជាជនដែលគ្រប់គ្រងវានោះគឺគ្រប់គ្រងដោយសារថាវាយខ្មែរហ្នឹងឯងវាយក្មេនបោះឆ្នោតដល់អនុធានដែលដល់ឥឡូវនេះបានដឹងថាអនុធានហ្នឹងមានតែក្បាលអត់ខួរឈ្នះដោយសារអីដោយសារសង្គ្រាមដល់ការដឹកនាំប្រទេសរៀបចំប្រទេសអត់ចេះទេកាលពីខ្លួននៅជារដ្ឋមន្ត្រីក្រសួងសុខាភិបាលមានរឿង Covid ក៏សូន្យធ្វើការកើតគេជេរពេញប្រទេសដល់ពេលបានមកធ្វើនាយករដ្ឋមន្ត្រីទឹកជំនន់នៅភាគខាងត្បូងប្រិមត្តចាំបានទេស្លាប់អស់រាប់ពាន់នាក់នោះក៏អនុធានកែមិនបានកំហុសប៉ុណ្ណឹងហើយនៅតែបោះឆ្នោតឲ្យទៀតអញ្ចឹងបានថាមានអ្នកតាមដាននយោបាយមួយចំនួនគេឲ្យសម្ភាសសួរថាកំហុសពីរដងធំធំប៉ុណ្ណឹងហើយអនុធានធ្វើមិនបានមួយទៀតរឿងប្រកាសសង្គ្រាមជាមួយខ្មែរដើម្បីយកសន្លឹកឆ្នោតនឹងអន្តរជាតិកាសែតអន្តរជាតិគេដឹងគ្រប់ទាំងអស់ហើយវាជេរសួរថាប្រជាជនវានៅភ្លើដល់ណាទៀតអានឹងសៀមគ្នាវាណាសួរនៅភ្លើដល់ណាទៀតរើសអ្នកដឹកនាំដើម្បីឲ្យប្រទេសរីកចម្រើនវាតល់តែពិចារណាឲ្យមើលប្រវត្តិរបស់វាហើយអានេះមើលឃើញច្បាស់ច្បាស់តាំងពីរដ្ឋធ្វើតែរដ្ឋមន្ត្រីក្រសួងសុខាភិបាលដោះស្រាយបញ្ហា COVID-19 អត់កើត0ដល់មកធ្វើនាយករដ្ឋមន្ត្រីដោះស្រាយបញ្ហាភូមិភាគខាងត្បូងទឹកចំនួននឹងអត់បានទៀតអាលេះអាឡោះអឆ្លោះជាមួយកម្ពុជាគ្មានដឹងអីទាំងអស់បោះរឿងនឹងឲ្យទាហានអំណាចនឹងឲ្យទាហានទៅធ្វើអីធ្វើអីធ្វើទៅអញមិនដឹងទេអញនាយករដ្ឋមន្ត្រីចាំតែសញ្ញេទេដល់ពេលចង់ឈ្នះឆ្នោតប្រកាសសង្គ្រាមជាមួយខមេនទៀតបោះឲ្យអនុធាននឹងទៀតឥឡូវរឿងព្រេងពងអាស្រែកគ្នាឯងយ៉ាយ៉ាយ៉ាយោយោយ៉ាយ៉ាពេញអាសៀមហ្នឹងហើយបានអ្នកនយោបាយខ្លះគេថាឲ្យស្រែកធ្វើអីហើយបោះឆ្នោតឲ្យគេហើយក៏ស្ដាប់គេទៅគេថាឆ្វេងឆ្វេងស្ដាប់ស្ដាប់ទៅនោះអ្នកដែលគេអានោះពួកនោះប្រហែលជាអត់ពេញចិត្តអនុធានហើយបាននិយាយធំនឹងឃើញទេអញញ៉ៃពេញហ្នឹងអញ្ចឹងអនុធាននេះមិនមែនត្រូវមាត់ពីយើងទេត្រូវមាត់ប្រជាជនវាអ្នកចេះដឹងមួយចំនួនហ្នឹងគេថាកុំស្រែកបាទលោកខៀវសរិទ្ធអរគុណជុនច័ន្ទធឿនអង្គឹមងាន់បាទដាក់មាសអូខេគង់គឹមអឿនបាទអូខេឥឡូវខ្ញុំបាទត្រៀមអីខ្លះដើម្បីយកមកជម្រាបប្រិយមិត្តរឿងមជ្ឈិមបូព៌ាមិនយើងនិយាយរឿងលបងរឿងអីយើងនិយាយអស់ណាអូខេឥឡូវទៅមជ្ឈិមបូព៌ាវិញមិនងាយចប់ទេយើងតាំងពីអ៊ុយក្រែនវាអត់សូវប៉ះអីទេប៉ះរឿងសេដ្ឋកិច្ចពិភពលោកយើងក៏ទទួលចំហាយក៏តែឥឡូវនេះប៉ះចំតែម្ដងគឺប្រេងសាំងនឹងហ្មងប្រេងសាំងនឹងហ្មងត្រាំលេងនឹងលេងធ្ងន់ហ្មងព្រេងបើអ៊ុំសុវត្រាថាបងអ៊ីរ៉ង់ដាក់មួយក្របចំកដាលបង្កកត្រូវហើយវាជាមុខសញ្ញាមួយដែរដែលធ្វើឲ្យអ៊ីរ៉ង់មើលមក ថៃនឹងជាប្រទេសដែលគ្រប់គ្រងអាមេរិកនិយាយទៅនៅទីណាបាទខ្ញុំបាទសរសើរការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំរបស់យើងដែលបានទៅល្អល្អឿនជាមួយនឹងលោកដូណាល់ត្រាំសហរដ្ឋអាមេរិកនោះគឺជាភាពឆ្លាតវៃហើយក៏ចំកលៈទេសៈល្អចំកលៈទេសៈល្អហើយក៏ក្នុងនោះលោកដូណាល់ត្រាំរសល់3ឆ្នាំទៀតពេលវេលាក៏បខំឲ្យយើងត្រូវធ្វើអីឲ្យបានលឿនឲ្យបានច្រើនក្នុងប្រទេសរបស់យើងណាបាទក្នុងនោះគឺការកសាងកម្លាំងយើងមើលឃើញថានេះថ្មីៗនេះក៏មានការតែងតាំងកម្រិតអគ្គនាយកកម្រិតឧត្តមសេនីយ៍នាយកដ្ឋានចាត់តាំងនេះណាហើយនឹងក៏ឃើញក្រសួងហិរញ្ញវត្ថុណែនាំឲ្យខាងកងទ័ពនឹងបើកប្រាក់ខែតាមធនាគារដោយមន្ត្រីរាជការអានឹងគឺគួរធ្វើយូរហើយវាក៏មានចម្ងល់ដែរហេតុអីមិនដេចបានជាមិនធ្វើកន្លងមកហើយឥឡូវហ្នឹងដូរអ្នកដឹកនាំក្នុងការចាត់តាំងកម្លាំងទ័ពទៀតនឹងទាំងអស់ហ្នឹងគឺយើងត្រូវធ្វើត្រូវធ្វើឲ្យបានលឿនជាទីបំផុតជាមួយគ្នានឹងផ្នែកភស្តុភារផ្នែកសម្ភារៈក៏មានការដោះដូរអញ្ចឹងនឹងគឺជាការវិវត្តរបស់ការត្រៀមទប់ទល់នឹងយកឈ្នះសត្រូវរបស់យើងត្រៀមទប់ទល់នឹងដើម្បីយកឈ្នះសត្រូវរបស់យើងដូច្នេះអ្វីដែលយើងជាប្រជាជនត្រូវធ្វើគឺរួបរวมសាមគ្គីគ្នានៅជុំវិញរាជរដ្ឋាភិបាលរបស់យើងហើយក៏ពង្រឹងសេដ្ឋកិច្ចការដែលឲ្យសេដ្ឋកិច្ចរឹងមាំបានវាលុះត្រាពីប្រជាជនរបស់យើងម្នាក់ៗរឹងមាំហើយប្រជាជនមានតួនាទីដើម្បីនឹងទិញលក់ចាយវាយរីឯរដ្ឋរាជរដ្ឋាភិបាលមានតួនាទីដើម្បីនឹងអនុវត្តច្បាប់តម្រែតម្រង់ផ្លូវឃើញណាពាក្យថាច្បាប់គឺវាតតែយុត្តិធម៌កុំឲ្យថាអាពួកដែលនាំសាច់ជ្រូកកកដែលជាបាទបានធ្វើព័ត៌មានរួចហើយនោះសាច់ជ្រូកកកហ្នឹងវាជាការរកស៊ីរបៀបគេហៅថានេះសាច់ជ្រូកកកនាំចូលមកខុសច្បាប់ណាមានដាតមានតិចមានអីចឹងទៅឃើញទេបាទនេះកន្លែងស្តុកគេគេរៀនបាទទាំងអស់នឹងហើយដែលវាជាការអនុវត្តច្បាប់អាអ្នកដែលគោរពច្បាប់ចេះតែគោរពទៅអាអ្នកអត់គោរពច្បាប់ចេះតែអត់គោរពទៅហើយអ្នកអនុវត្តច្បាប់អត់ព្រមចាត់ការទេពីព្រោះនេះគឺជាការរំលោភនៅបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលដែលហាមមិនឲ្យនាំសាច់បង្កកនឹងមកខុសច្បាប់ពីព្រោះវាប៉ះពាល់ទៅដល់អ្នករកទទួលទាននៅក្នុងស្រុកអ្នកចិញ្ចឹមសត្វនៅក្នុងស្រុកពីព្រោះអានេះវារត់ពន្ធវាអត់បង់ពន្ធទេទី1រត់អត់បានចំណូលទេទី2វាប៉ះពាល់ទៅដល់ប្រជាជនដែលរកស៊ីត្រឹមត្រូវនៅក្នុងប្រទេសហើយអ្វីដែលសំខាន់នោះវានាំដល់ជំងឺមេរោគជាមួយសាច់សត្វហ្នឹងអ្នកណាដឹងពីព្រោះរបស់វារត់ពន្ធឃើញទៀតនឹងកន្លែងហ្នឹងដែលគេសួរថាតើច្បាប់វាយ៉ាងម៉េចអនុវត្តជាសម្រាប់មនុស្សទូទៅដែរឬក៏យ៉ាងណានេះដឹកម៉ូតូអីចឹងឃើញទេ ឃើញបោះរពន្ធទេបោះខុសច្បាប់ទេហើយអ្នកណាទទួលខុសត្រូវដល់ផលសម្រាប់ទៅវាធ្លាក់ទៅលើប្រជាជនធ្លាក់ទៅលើប្រជាជនហើយចាំមានមន្ត្រីទទួលខុសត្រូវដែលអនុវត្តច្បាប់នឹងមានដើម្បីអីបើអស់លោកអត់ធ្វើការងាររបស់អស់លោកផងហ្នឹងនាយករដ្ឋមន្ត្រីដាក់បទបញ្ជាមកហើយអស់លោកអត់ទាំងអនុវត្តទៅតាមបទបញ្ជារបស់នាយករដ្ឋមន្ត្រីផងហ្នឹងហើយកុំនិយាយថាណាមើលអស់មែនទេនិយាយទៅនឹងគឺអត់ទទួលខុសត្រូវទេហើយដល់ប្រជាជនគាត់ចោទទៅវិញថាដោយសារអស់លោកឯងល្ងឹតភ្នែកអស់ទីដឹងគេយកស្អីមកបិទភ្នែកអស់លោកហើយទីដឹងនងហើយដែលភាពអយុត្តិធម៌នៅក្នុងសង្គមដែលត្រូវកែត្រូវកែទីណាត្រូវកែហើយប្រសិនបើឯកឧត្តមអស់លោកមើលស្រាលក្នុងចំណុចហ្នឹងណាទីណាមិនងាយជោគជ័យទេទៀតមិនងាយជោគជ័យទេប្រមុខរាជរដ្ឋាភិបាលម្នាក់មិនអាចនឹងធ្វើបានជោគជ័យទេប្រសិនបើឯកឧត្តមអស់លោកដែលជាសេនាធិការមិនមែនទាំងអស់ទេណាបាទដោយស្ថាប័នដោយអង្គភាពមិនអនុវត្តឲ្យបានតាមបទបញ្ជាការចង្អុលបង្ហាញអនុសាសន៍របស់ថ្នាក់ដឹកនាំនោះជាពិសេសច្បាប់កន្លែងនឹងសំខាន់ណាស់ទៀតណាកន្លែងនឹងសំខាន់ណាស់ពីព្រោះមិនគាត់ថាអញ្ចឹងប្រជាជនគាត់មើលប្រជាជនគាត់មើលគាត់ថាជាមិនបដ ாய் ឲ្យទៅអញ្ចឹងរឿងប៉ុណ្ណឹងមិនក៏មិនធ្វើហើយតម្រាំតែសត្រូវមកបញ្យៈយក4 10នាក់ទៅពាំងយ៉ាងម៉េចព្រោះវាអត់មានបង្អែកដល់រឹងមាំពីប្រជាជនមានក៏ប៉ុន្តែវាអត់រឹងនោះគឺសាមគ្គីភាពហើយដល់គាត់មើលឃើញថាប្រជាជនសាមគ្គីហើយចុះមន្ត្រីមិនចឹងមិនទាំងអស់ទេទេណាបាទមន្ត្រីមួយចំនួននឹងមិនចឹងមិនបដ ாய் ឲ្យធ្វើអញ្ចឹងហ្នឹងមើលទៅឃើញថាវាតិចតួចទៅកប៉ុកប៉ុន្តែទម្លាប់សង្គមរបស់យើងនឹងគឺច្រើនតែអញ្ចឹងហើយទៅហើយទៅអត់បានទេទៀតចង់ឲ្យប្រទេសរឹងមាំដូចសិង្ហបុរីដូចប្រទេសគេរីកចម្រើនប្រទេសដទៃទៀតមិនបាច់មើលអីទេមើលតែវៀតណាមដែលគេងើបពីសង្គ្រាមព្រមគ្នាជាមួយយើងហ្នឹងណាគេពង្រឹងណាស់ណារឿងច្បាប់ហ្នឹងណាថ្នាក់ដល់ថាបហាជីវិតណាកំហុសខ្លះហ្នឹងណាយើងអត់មានច្បាប់បហាជីវិតតែសួរថាតើមានដាក់ទោសដាក់ទណ្ឌទៅដល់មន្ត្រីដែលឆក់ល្វែងនោះដែលប្រព្រឹត្តខុសនោះមានបានរកឃើញទេហើយមានបានយកមកដើម្បីនឹងធ្វើឲ្យប្រជាជនមើលអ្នកផ្សេងមើលឃើញថាណាអានឹងខុសគឺវាខុសគឺវាត្រូវតែទទួលកំហុសរបស់វាណាច្បាប់ល្អណាស់នោះហើយប្រជាជនចង់ឃើញប៉ុណ្ណឹងទេណាគេអូមន្ត្រីគេអនុវត្តច្បាប់ត្រឹមត្រូវល្អណាស់នឹងហើយទៀតល្មមដល់ពេលហើយទៀតណាបាទល្មមដល់ពេលហើយដែលយើងទាំងអស់គ្នាត្រូវតែដកខាត់សម្អាតនេះទៀតណាបាទតាមអ្វីដែលថ្នាក់ដឹកនាំរបស់យើងលោកចង់បានឆ្លុះចក់នេះណាបាទអូខេនិយាយច្រើនហើយគោលបំណងគឺដើម្បីនឹងឲ្យជាតិយើងរឹងរឹងអូស្ត្រូវរបស់យើងធំជាងយើងឆ្ងាយណាស់បើយើងរឹងណាហើយដួលកលឺដែរគាត់ឲ្យលបើកកុំថា70លានហើយ100លានទៀតក៏លបើកដែរឲ្យតែយើងរឹងមែនរឹងពិត ដូចសិង្ហបុរីមើលពាក្យថាដូចសិង្ហបុរីនឹងសាមញ្ញទេតែសួរថាដូចអីខ្លះមិនអីទៀតមើលតែច្បាប់ការអនុវត្តច្បាប់នឹងបានហើយហើយខ្ញុំបានក៏ចង់ឮដែរថាការដែលអនុវត្តនឹងវាពិបាកយ៉ាងម៉េចធ្លាប់ឮមកដែរថាទេធ្វើជាចៅក្រមនឹងតើស្ដាប់ច្បាប់នឹងវាទៅអញ្ចឹងហើយប៉ុន្តែតើមើលផងណាពីលើមកខ្នងរបស់នឹងវាប៉ុណ្ណាទូរស័ព្ទមកបាទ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 ចប់ដូចសិង្ហបុរីនៅទៀតកន្លែងហ្នឹងនោះវាតល់ទៅអញ្ចឹងទៀតបើមិនកែកន្លែងហ្នឹងទេហើយនឹងប្រមាណកន្លែងទៀតនោះមិនងាយទេណាទៀតណាអាណិតខំធាប់យើងដែរដេកនឹងព្រៃហ៎ពូសង្ឃឹមថាយើងពីក្រោយនេះជាបង្អែករបស់គាត់រឹងមាំហើយរឹងមិនអីទេក៏តែយើងចង់ឲ្យរឹងជាងនឹងដើម្បីផ្ដួលខ្មាំងឲ្យបានផ្ដួលសត្រូវយើងឲ្យបានម្ដងទៀតទេណាយើងរួមសាមគ្គីគ្នាហើយយើងរឹងហើយក៏តែយើងចង់រឹងឲ្យខ្លាំងជាងទៀតអ្វីដែលវានៅខ្វះខាតនោះចំណុចដែលនៅខ្វះខាតនោះកែឲ្យបានមើលដូចច្បាស់លើកឡើងមិនចឹងច្បាប់សិង្ហបុរីគេធ្វើយ៉ាងម៉េចអនុវត្តយ៉ាងម៉េចនឹងហើយដែលជាផ្លូវនាំទៅជ័យជំនះហើយរឹងមាំគ្មានសត្រូវណាហ៊ានមើលងាយយើងទេតែបើគេនៅទិញយើងបានទិញមន្ត្រីយើងបានអានឹងពិបាកអីទៀតពិបាកសត្រូវវាមិនញញើតយើងទេពីព្រោះពេលខ្លះវាថាអត់អីទេតិចទៀតបានព័ត៌មានមកហើយវាចូលប៉ុណ្ណេះវាចូលប៉ុណ្ណោះដោយសារអីដោយសារច្បាប់យើងអត់ទាន់គេហៅថារឹងគេហៅមាំមែនទេតែសួរថាវាល្អមកហើយទេវាល្អហើយបើសិនបើថាវាមិនល្អក៏វាមិនបានមកប៉ុណ្្នឹងទេតែយើងចង់ឲ្យល្អជាងនឹងទៀតពីព្រោះវានៅគេហៅថានៅជើង3ហើយហ្នឹងអាជើង4ហ្នឹងម្ដងដាក់ម្ដងដកម្ដងដាក់ម្ដងដកដល់ជើង4ទៅមាំអីទៀតមាំតែទៀតណាបាទនោះគឺជាបញ្ហាដែលត្រូវធ្វើទាំងអស់គ្នាទាំងអស់គ្នាអូខេអរគុណអីទៀតបាទឌឿនសរិទ្ធអរគុណហានរតហានរតថាមេទាហានមិនចង់ឲ្យបើកលុយតាមបាញ់ទេអូខេយល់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 កន្លែងហ្នឹងហើយបានជារាជរដ្ឋាភិបាលមានការកែលម្អកែលម្អនោះចឹងគាត់ថាមួយតែឲ្យបានលឿនតិចទៅទៀតកែលម្អម្ដង2 3រឿងក៏បានដែរតែឥឡូវនេះឃើញមើលក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបង្ខំឲ្យបើកលុយតាមធនាគារដូចមន្ត្រីរាជការដែលពីមុនអាងចេះអាងចោះណាតែក៏គេរកកំហុសឃើញណាគូតនៅកដាលវាលបិទវាមិនជិតគូតនៅកដាលវាលឥឡូវបានក្រសួងហិរញ្ញវត្ថុថាបើកលុយតាមធនាគារដោយប្រិមិត្តខមមិនមកអញ្ចឹងថាដល់បើកលុយតាមធនាគារវាច្បាស់លាស់ឃើញទេហ៎អីទៀតមានការនេះរឿងសម្ភារៈនឹងក៏មានការដោះដូរដែរខាងផុសភាបាទសម្ភារៈដោះដូរដែរក៏អូខេណាទៀតណាបាទអញ្ចឹងយើងមើលឃើញថាមានការដោះខាត់កែលម្អនោះល្អហើយទៀតតែនៅទៀតបាទនៅទៀតបាទស្ថាប័នមួយចំនួនទៀតជាពិសេសគឺ ប្រព័ន្ធផ្លូវច្បាប់ហ្នឹងឯងច្បាប់ហ្នឹងឯងធ្វើម៉េចឲ្យមមនោះគឺប្រជាជនមានភាពកក់ក្ដៅបរទេសមានទំនុកចិត្តនោះហើយយើងមានលុយមានកាក់គេមកវិនិយោគគេមកដើរលេងភាកថាល្អត្រឹមត្រូវស្អាតស្អំនឹងគឺវាចំណេញច្រើនណាស់ទៀតចំណេញច្រើនណាស់ដោយរាល់ថ្ងៃយើងរាល់ថ្ងៃនេះតែទេសចររបស់យើងឥឡូវនឹងមានការផ្សព្វផ្សាយយ៉ាងទូលំទូលាយនោះស្អីក៏កម្ពុជាកម្ពុជាអង្គរវត្តអង្គរវត្តកម្ពុជាឥឡូវនឹងទៅស្បៃអីណាទៀតនឹងមកទៀតអប្សរាអីណាវាធ្វើឲ្យគេចង់តាមដានហើយគេដឹងថាអានឹងជារបស់ខ្មែរគេមកលេងប្រទេសរបស់យើងហើយគេស្រឡាញ់កម្ពុជាខ្ញុំបាទស្រឡាញ់បត់ដែលគេឥណ្ឌាឥណ្ឌាច្រៀងនៅទីនោះឥណ្ឌាច្រៀងខ្ញុំបាទដូចជាជប់ជប់ខ្ញុំបាទមើលបត់ហ្នឹង